បាទសួស្តីប្រិយមិត្តទាំងអស់គ្នាខ្ញុំសូមដកស្រង់យកអត្ថបទសារព័ត៌មានមួយទៀតនារីរុកស្រស់បង្ហោះសារតបទៅអ្នករិះគន់រឿងនាងស្លៀកពាក់ឈុតសិចស៊ីបាទសូមតាមដានស្ដាប់នៅអត្ថបទសារព័ត៌មានពិសាទាំងអស់គ្នាមួយវិញទៀតបើសិនជាបងប្អូនមិនទាន់បានចុច Subscribe សូមជួយចុច Subscribe ឲ្យអត់មានមួយផងណាដើម្បីទទួលបានព័ត៌មានថ្មីថ្មីទាន់ហេតុការណ៍ជាច្រើនបាទបន្ទាប់ពីនារីវ័យក្មេងរូបស្រស់ម្នាក់បានធ្វើការ live video ដោយស្លៀកសម្លៀកបំពាក់បញ្ចេញសាច់ដើមទ្រូងសខ្ចីដែលចូលរួមក្នុងកម្មវិធីខួបកំណើតមួយហើយត្រូវបានមហាជនខ្លះធ្វើការរិះគន់និងខ្លះទៀតបានប្រើពាក្យសម្ដីជេរប្រមាថឥតសំចៃមាត់នោះរហូតធ្វើឲ្យនាងបង្ខំចិត្តលុបវីដេអូចោលនៅពេលនេះនារីវ័យក្មេងរូបនេះដែលមានគណនី Facebook ថាលៃលៃអង្គលបានបង្ហោះសារតបទៅអ្នករិះគន់នាងថានាងគ្រាន់តែជាអ្នកលក់សម្លៀកបំពាក់តាមអនឡាញប៉ុណ្ណោះមិនមែនជាតារាឬជាអ្នកល្បីល្បាញនោះទេកញ្ញារុកស្រស់រុកនេះបានបង្ហោះសារថាសូមផ្ញើទៅកាន់អ្នកដែលមិនពេញចិត្តទាំងអស់ថាសម្លៀកបំពាក់ថ្ងៃមុនដែលខ្ញុំពាក់នេះវាសិចស៊ីមែនតែក៏មូលហេតុដែរថ្ងៃនោះខ្ញុំបានក្រុមហ៊ុនថតរូបមួយកន្លែងសូមឲ្យធ្វើជា model fashion ឲ្យគាត់បន្ទាប់ពីថតភ្លាមៗនោះខ្ញុំក៏ប្រញាប់មក birthday មិត្តភក្តិរបស់ខ្ញុំ3កន្លែងខ្ញុំក៏ស្លៀកពាក់ឈុតនោះតែម្ដងកញ្ញារុកស្រស់រុកនេះបានបន្តថាសូមមេត្តាកុំចាំតារិគុណនិងបំបាក់ទឹកចិត្តអីបានទេខ្ញុំមិនមែនជាតារាក៏មិនមែនជាអ្នកល្បីទេខ្ញុំគឺជាមនុស្សលោកធម្មតាខ្ញុំជាអ្នកលក់សម្លៀកបំពាក់អនឡាញប៉ុណ្ណោះតាមមូលហេតុអ្វីខ្ញុំមិនអាចស្លៀកពាក់ឈុតនេះដែរខ្ញុំមានលក់នេះបានតែខ្ញុំពាក់បែបនេះក៏វាមិនទាន់ដល់កម្រិតដូចពាក់ប៊ីគីនីណាតើគ្រាន់តែពាក់បែបនេះខូចវប្បធម៌ដែរឬមែនខ្ញុំមិនពាក់ប៊ីគីនីចូលរួមក្នុងកម្មវិធីគេណាហើយជាទូទៅខ្ញុំតែងតែ like វីដេអូលេងនៅពេលដែលចូលរួមកម្មវិធីអ្វីក៏ដោយជាមួយមិត្តរបស់ខ្ញុំតើបងប្អូនប្រុសស្រីណាមិនពេញចិត្តអស់រំលងចោលទៅខ្ញុំមានបានទៅធ្វើអីឲ្យអ្នកមកស្អប់ខ្ញុំឯណាមែនទេកុំសុកសុកមកថាឬជេរដោយគ្រាន់តែឃើញខ្ញុំពាក់បែបនេះចង់សួរបងបងនិងប្អូនប្អូននារីដែលត្រឹមត្រូវមិនចេះស្លៀកសម្លៀកបំពាក់បែបនឹងសុទ្ធតែត្រឹមត្រូវមែនខ្ញុំកើតមកនៅក្នុងជីវិតរបស់ខ្ញុំបើគិតថាមិនល្អក៏តាមចិត្តសំខាន់ខ្ញុំដឹងថាខ្លួនខ្ញុំជាអ្នកណាទៅបានហើយនេះជារូបខ្ញុំដែលខ្ញុំថតនៅក្នុងស្ទូឌីយោបាទសូមចប់នៅអត្ថបទសារព័ត៌មាននេះតែត្រឹមនេះសិននិយាយម្ដងទៀតកដែលសូមបងប្អូនជួយចុច Subscribe ម្នាក់មួយផងណា